រដ្ឋបាលសង្កាត់ពន្សាំងអបអតិវីអន្តរជាតិ8មីនីបាខូបលើកទី108ឆ្នាំ2019នាថ្ងៃទី10ខែមីនីឆ្នាំ2019កន្លងទៅថ្មីថ្មីរដ្ឋបាលសង្កាត់ពន្សាំងបានអបអសាទរទិវាអន្តរជាតិនារី8មីនីខូបលើកទី108ដោយមានការចូលរួមពីលោកអាម៉ៅបូរ៉ាប្រធានក្រុមប្រឹក្សាខណ្ឌព្រៃភ្នៅលោកស្រីញឹមថុលប្រធានកិច្ចការនារីសង្កាត់ពន្សាំងនិងលោកឈួនឆាំចៅសង្កាត់ពន្សាំងនិងប្រជាពលរដ្ឋនារីទាំង24ភូមិផងដែរនៅក្នុងឱកាសនៃពិធីអបអរសាទរនេះលោកស្រីញឹមថុលប្រធានកិច្ចការនារីសង្កាត់ពន្សាំងបានអានព្រះរាជសាររបស់ព្រះមហាក្សត្រីដើម្បីរំលឹកអំពីប្រវត្តិចលនាតស៊ូជាបន្តបន្ទាប់របស់នារីនៅលើពិភពលោកទាមទារឲ្យមានការគោរពសិទ្ធិស្ត្រីនៅក្នុងសង្គមនិងសិទ្ធិនៅក្នុងការចូលរួមបោះឆ្នោតរហូតទទួលបានជោគជ័យហើយអង្គការសហប្រជាជាតិក៏បានបញ្ចូលប្រធានបទនេះជាផ្លូវការបាតិវីអន្តរជាតិនារី8មីនាដែលត្រូវបានប្រទេសសមាជិកប្រពៃពិធីអបអរសាទរជារៀងរាល់ឆ្នាំនោះលោកស្រីញឹមថុលបានបន្ថែមទៀតថាទិវានារីអន្តរជាតិមានប្រទេសជាច្រើននៅលើពិភពលោកតែងតែប្រពៃធ្វើឡើងនៅថ្ងៃទី8មីនាជារៀងរាល់ឆ្នាំដែលជាព្រឹត្តិការណ៍គេមិនអាចបំភ្លេចបានពិសេសនារីការប្រពៃពិធីនេះក្នុងន័យតែមួយគត់គឺការគោរពនិងស្រឡាញ់ស្ត្រីលើកកម្ពស់ស្ត្រីនៅក្នុងសេដ្ឋកិច្ចការងារនយោបាយនឹងការចូលរួមកិច្ចការក្នុងសង្គមរហូតគេបានចាត់ទុកស្ត្រីជាមេដារបស់ពិភពលោកគូក៏សម្គាល់ថាការរំលឹកខួបលើកទី108ទិវាអន្តរជាតិនារី8មីនាឆ្នាំ2019នេះប្រារព្ធធ្វើឡើងក្រោមប្រធានបទលើកកម្ពស់សមត្ថភាព gender និងការគាំពៀសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សនៅក្នុងបំណងជំរុញលើកកម្ពស់សមត្ថភាពស្ត្រីនិងផ្ដល់ឱកាសឲ្យស្ត្រីចូលរួមបានច្រើននៅក្នុងកិច្ចអភិវឌ្ឍជាតិកាន់តែពេញលេញមានស្ថិរភាពនៅក្នុងការធ្វើសេចក្តីសម្រេចនិងមានលទ្ធភាពចូលរួមកាន់តែច្រើននៅក្នុងការធ្វើនយោបាយដែលស្របទៅនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលបច្ចុប្បន្ន